ไอ้ดอมออดอมทนายไอ้หุ่นมาไหนอาแกมีบัญชีการรองในกองยุทธปลไคมระภูมินมีบัญชีการกองตอบจึงกุกทลายขนมปิธีบาการทานบสมอัตมินหนึ่งยุทธพรเหมือนตอนตู้ระบบกองตอบจึงกุกขนมกำรุงสำหรับในโจสำหรับสกามาเพียบมินกล่าวมูลบัตรดอลในสวัสดิเพียบบังการสนามอย่างย้ำทัดขนมสุกพนมสรวยไข่กำปองสื่อไทยที่ดับรำไข่วิชาชนามปีปอนมาไปปีTNM ទូរទស្សន៍អនឡាញដំបូងគេនៅកម្ពុជាការជួបជុំគ្នាលើទីតាំងដែលធ្លាប់ជាតំបន់សង្គ្រាមបង្ហូរឈាមរវាងខ្មែរនិងខ្មែរក្នុងឱកាសនេះបានរំលឹកឲ្យយើងនឹកឃើញនៅអតីតកាលដ៏សែនជូរចត់ដែលប្រជាជនយើងបានជួបប្រទះទោះបីព្រឹត្តិការណ៍ទាំងនោះបានក្លាយជារឿងរ៉ាវប្រវត្តិសាស្ត្រទៅហើយក្តីប៉ុន្តែគ្រាប់មីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះរាប់លានគ្រាប់នៅសេសសល់រាយប៉ាយពេញផ្ទៃប្រទេសនៅតែជាគេដំណែលបន្សល់ទុកពីសង្គ្រាមហើយដែលទាមទារឲ្យយើងចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលដើម្បីចូលរួមដោះស្រាយការលំបាកនិងបញ្ហាប្រឈមដោយសារគ្រាប់មីននិងសំណល់យុទ្ធភ័ណ្ឌសង្គ្រាមជាពិសេសនៅតាមតំបន់ស្រែចម្ការរបស់ប្រជាជនដែលមានប្រជាជនរាប់ម៉ឺនគ្រួសារកំពុងទទួលរងនឹងការគំរាមកំហែងដោយផ្ទាល់និងដោយប្រយោលដើម្បីឲ្យពួកគាត់មានក្តីសង្ឃឹមនិងបន្តកសាងនៅអនាគតដ៏រុងរឿងតទៅមុខទៀតប្រវត្តិសាស្ត្រនៃសង្គ្រាមជាង500ឆ្នាំបានកន្លងផុតទៅនឹងត្រូវបានជំនួសដោយការអបអរសាទរចំពោះមោទនភាពរបស់ព្រះរាជាណាចក្រកម្ពុជាក្នុងនាមប្រធានអាស៊ានឆ្នាំ2022ដែលទើបបានធ្វើជាម្ចាស់ផ្ទះរៀបចំដោយជោគជ័យនៅកិច្ចប្រជុំកំពូលអាស៊ានលើកទី40និងទី41និងកិច្ចប្រជុំកំពូលពាក់ព័ន្ធដោយបានទទួលស្វាគមន៍នៅការអញ្ជើញមកដល់របស់មេដឹកនាំសំខាន់ៗនៃបណ្ដាប្រទេសជាដៃគូក្នុងតំបន់និងបណ្ដាប្រទេសមហាអំណាចលើសកលលោកហើយកិច្ចប្រជុំកំពូលទាំងអស់ក៏បានដំណើរការទៅប្រកបដោយសន្តិសុខសុវត្ថិភាពខ្ពស់និងសម្រេចបាននៅសមិទ្ធផលសំខាន់ៗជាច្រើនរាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនៅតែចាត់ទុកសកម្មភាពបោះសម្អាតមីននៅកម្ពុជាជាអត្ថភាពដ៏សំខាន់មួយក្នុងចំណោមអត្ថភាពសំខាន់ៗនានាដើម្បីស្ដារកសាងនិងអភិវឌ្ឍប្រទេសជាតិឡើងវិញលើពីនេះរាជរដ្ឋាភិបាលក៏បានខិតខំប្រឹងប្រែងគ្រប់លទ្ធភាពទាំងស្មារតីថវិកានិងធនធានដតៃទៀតសម្ដៅធ្វើយ៉ាងណាជំរុញសកម្មភាពមីននេះឲ្យបានជោគជ័យចំពោះគោលដៅចម្បងតទៅទៀតគឺការពង្រឹងឱកាសក្នុងការអភិវឌ្ឍភូមិឃុំស្រុកខេត្តនិងប្រទេសរបស់យើងឲ្យកាន់តែមានភាពរីកចម្រើនលូតលាស់ជឿនលឿនថែមទៀតព្រមទាំងបន្តជួយសង្គ្រោះប្រជាពលរដ្ឋឲ្យចាក់ចែងផុតពីការភ័យខ្លាចនិងគ្រោះថ្នាក់ដោយគ្រាប់មីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះនិងក៏ដូចជាការចាក់ផុតពីការភ័យខ្លាចនិងគ្រោះថ្នាក់ដោយសារកត្តាសង្គ្រាមដែលអាចកើតមានឡើងសារជាថ្មីលើទឹកដីសុវណ្ណភូមិនៃយើងប្រសិនបើយើងធ្វើប្រហែសដូច្នេះសូមបន្តនៅចលនាមហាសាមគ្គីជាតិខ្មែរស្រឡាញ់ខ្មែរក្រោមការដឹកនាំរបស់សម្ដេចតេជោដើម្បីធានាបាននូវនិរន្តរភាពនៃសុខសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍដោយដែលយើងកំពុងមានសពថ្ងៃឲ្យបានគង់វង្សទុកឲ្យកូនចៅចំនួនក្រោយតរៀងទៅសូមសម្ដែងនូវការដឹងគុណនិងកតញ្ញូដល់ខ្ពង់ខ្ពស់បំផុតជូនចំពោះសម្ដេចតេជោដែលតែងតែបានផ្ដល់ភាពកក់ក្ដៅនិងស្នាមញញឹមដល់ប្រជាពលរដ្ឋកម្ពុជាតាមរយៈការលុបបំបាត់នូវហានិភ័យដោយសារគ្រាប់មីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះព្រមទាំងអរគុណដល់ថ្នាក់ដឹកនាំមន្ត្រីនិងបុគ្គលិកនៃអាជ្ញាធរកម្ពុជាគ្រប់គ្រងសកម្មភាពកម្ចាត់មីននិងសង្គ្រោះជនពិការដោយសារមីនមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាស៊ីម៉ាក់មជ្ឈមណ្ឌលជាតិគ្រប់គ្រងកងកម្លាំងរក្សាសន្តិភាពបោះសម្អាតមីននិងកាកសំណល់សង្គ្រាមព្រមទាំងអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ដែលបានខិតខំប្រឹងប្រែងយកអស់កម្លាំងកាយចិត្តក្នុងការផ្ដល់កិច្ចសហការជួយសម្របសម្រួលកិច្ចការផ្សេងៗរួមទាំងការគាំទ្រទាំងផ្នែកស្មារតីនិងសម្ភារៈដែលពិតជាបានបង្កលក្ខណៈដល់ការបំពេញភារកិច្ចរបស់កងទ័ពជើងគោកនៅក្នុងវិស័យបោះសម្អាតមីនមនុស្សធម៌ស្របតាមគោលការណ៍របស់រាជរដ្ឋាភិបាលដើម្បីឈានទៅសម្រេចបានចក្ខុវិស័យកម្ពុជាសូន្យមីនឆ្នាំ2025សិប
cam sạ bù sẽ thay thí miền phần lật sạ bù bọc áo sạ bù liền chán sạ bù chút ớt đỏ bằng cốn sạ bù bọc áo mà sáu nâng tức ra ốp đài miền con nập hiệp lõ nâng đầm lại xăm rũng công trọp là tập hợp khmai chui ai bà chì bò rốt miền càng nhịt vơ Facebook page con khmai sạ bù khmai.